នឹងហើយជាងការយើងនិយាយមនុស្សមួយចំនួនដែលមិនសូវយល់តែតែជំទាស់ថាយើងផ្អាប់ទៅលើវិស័យអប់រំយើងអត់ផ្អាប់ទេវិស័យអប់រំដើរតួនាទីសំខាន់ណាស់ក្នុងការបង្រៀនឲ្យមនុស្សចេះអានចេះសរសេរប៉ុន្តែមិនអាចបង្រៀនឲ្យមនុស្សជោគជ័យបើមិនចឹងគ្រូជោគជ័យអស់ហើយមែនទេបើមិនចឹងសាស្ត្រាចារ្យខ្លាចទៅជាសិទ្ធិអស់ហើយហេតុអីសាស្ត្រាចារ្យនៅប្រទៅដែរពីព្រោះសាស្ត្រាចារ្យភាគច្រើនបំផុតវាអត់មានការចង់បានគ្រូភាគច្រើនបំផុតស្លូតកាចប៉ុន្តែអត់មានការចង់បានគាត់ចេះស្អីចំណេះដឹងរបស់ចេះត្រឹមតែបង្រៀនឲ្យសិស្សចេះអ្វីទូទៅមិនមែនបង្រៀនឲ្យសិស្សចេះអ្វីដែលជាជំនាញហើយបើគាត់ខ្លួនឯងអត់មានជំនាញគាត់ជោគជ័យមិនកើតដោយអីនិយាយនៅក្នុង Facebook អីផ្អាប់អ្នកណាដែលមានរបៀបរបបក្នុងការរៀនដើម្បីឲ្យខ្លួនឯងជោគជ័យផ្អាប់ចំណេះដឹងឯកទេសអានោះផ្អាប់ទៅវិញព្រោះឯងហូស៊ីសាលាមិនយើងធ្វើការពីសាលាខ្លួនឯងប៉ុន្តែសំសួរមួយម៉ាត់ថាតើកូនសិស្សទាំងអស់ចូលទៅរៀននៅក្នុងសាលាចេញមកវិញជោគជ័យទេអត់ជោគជ័យទេគាត់ត្រូវទៅរៀនចំណេះដឹងឯកទេសផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងការចង់បានរបស់គាត់គាត់ចង់បានស្អីគាត់ទៅរៀនចំណេះដឹងហ្នឹងអាចំណេះដឹងឯកទេសនោះទៅជួយឲ្យគាត់ជោគជ័យកើត